ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនឹងខ្ញុំមានអត្ថបទថ្មីមួយទៀតហើយចាសលើកមកជម្រាបជូនដែលមានចំណងជើងថាម៉មជួយកែរោគគ្រោះក្នុងតម្រងនោមលាងសារធាតុពឹសពុលក្នុងខ្លួនបញ្ចុះសម្ពាធឈាមខ្ពស់ជួយបង្កើនទឹកដោះមេដាជួយគាត់ឈាមកុំឲ្យហូរសម្រាប់មុខរបួសស្រាលចាសចា៎ហើយមុននឹងអ្នកខ្ញុំលំអិតព័ត៌មានជូនចាសសូមបងប្អូនកុំភ្លេចជួយ like share និងចុច subscribe រូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីថ្មីចា៎ម្អមស្រែជាបន្លែនិងជាឱសថផងដែរម្អមជួយកែរូបគ្រោះក្នុងតម្រងនោមសាងលាងសម្អាតសារធាតុពឹសពុលក្នុងខ្លួនបញ្ចុះសម្ពាធឈាមខ្ពស់ជួយបង្កើនទឹកដោះមេដាជួយគាត់ឈាមកុំឲ្យហូរសម្រាប់មុខរបួសស្រាលចា៎ផ្នែកប្រើប្រាស់រុក្ខជាតិទាំងមូលការប្រើប្រាស់ហាលស្ងួតទុកធ្វើតែឆុងពិសាសារៈប្រយោជន៍លាងនៅសារធាតុពឹសពុលក្នុងខ្លួនឬអាចកែនៅអាការៈស្រវឹងបានយ៉ាងល្អផងដែរបញ្ចុះសារធាតុខ្លាញ់ក្នុងសរសៃឈាមដែលធ្វើឲ្យស្ទះសរសៃឈាមបញ្ចុះកម្ដៅបុកស្រុះយកទឹកពិសាកែខ្យល់ចាក់ទល់លាមកបណ្ដេញខ្យល់ក្នុងពោះវៀនបញ្ចុះសម្ពាធឈាមខ្ពស់ជួយដល់អ្នកជំងឺទឹកនោមផ្អែមដើមស្រស់ជួយបង្កើនទឹកដោះមេដាជាពិសេសម្អមអាចប្រើប្រាស់សម្រាប់ឃាត់មុខរបួសកុំឲ្យហូរឈាមនិងជួយផ្សះមុខរបួសឲ្យឆាប់ជាបានយ៉ាងរហ័សផងដែរដោយយកទៅបុកឬទំពាឲ្យម៉ត់រួចយកទៅបិទកន្លែងដែលមានមុខរបួសចា៎ហើយស្ត្រីមានផ្ទៃពោះហាមប្រើចា៎ចា៎ហើយអត្ថបទដែលនាងខ្ញុំជម្រាបជូនពេលនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា